មន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសរបស់ប្រទេសហុងគ្រីបានលើកឡើងថារដ្ឋមន្ត្រីការបរទេសខ្លួនដែលមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាបានធ្វើតេស្តហើយមិនមានជំងឺ COVID-19 ទេដោយច្រានចោលការលើកឡើងថារដ្ឋមន្ត្រីការបរទេសរូបនោះជាអ្នកចម្លងជំងឺនេះទៅអ្នកដទៃនេះបើយោងតាមសារព័ត៌មានមួយឈ្មោះថា Hungary Today ដែលចេញផ្សាយអត្ថបទកាលពីថ្ងៃព្រហស្បតិ៍បើតាមសារព័ត៌មាននោះរដ្ឋលេខាធិការក្រសួងការបរទេសហុងគ្រីលោក Thomas Menzer មានប្រសាសន៍ថាលោក Peter Zicheto បានធ្វើតេស្តជំងឺ COVID-19 មុនពេលមកប្រទេសកម្ពុជាហើយលទ្ធផលគឺអវិជ្ជមានលោកមានប្រសាសន៍ដែលមានអត្ថន័យដើមថាដោយសារតែគាត់ធ្វើដំណើរបន្ទាប់ពីការធ្វើតេស្តអវិជ្ជមានដូច្នេះពុំមាននរណាម្នាក់អាចអះអាងត្រឹមត្រូវនោះឡើយថាលោក Zicheto ចម្លងជំងឺឲ្យនរណាម្នាក់ក្នុងប្រទេសកម្ពុជាឬថៃឡើយយើងមិនដឹងថាអ្នកណាចម្លងអ្នកណានោះទេលោកបន្តថារដ្ឋមន្ត្រីការបរទេសបានអនុវត្តតាមការណែនាំរបស់ប្រទេសនីមួយៗដែលទទួលស្វាគមន៍រូបលោកហើយក្នុងប្រទេសកម្ពុជាមានការប្រជុំខ្លះមិនតម្រូវឲ្យលោកពាក់ម៉ាស់នោះទេដោយសារគេមិនពាក់ម៉ាស់ដែរលោកបន្ថែមក្នុងអត្ថន័យដើមថាលោករដ្ឋមន្ត្រីការបរទេសមិនពាក់ម៉ាស់នៅពេលខ្លះក្នុងប្រទេសកម្ពុជាដោយសារតែមានការស្នើសុំពីភាគីម្ចាស់ផ្ទះយ៉ាងច្បាស់ថាភាគីកម្ពុជាមិនបានពាក់ម៉ាស់ដែរពេលរដ្ឋមន្ត្រីការបរទេសហុងគ្រីបានមកដល់កម្ពុជាភ្លាមៗលោកបានចូលរួមកិច្ចប្រជុំនានាដោយមិនបានធ្វើតេស្តរកជំងឺ COVID-19 ដោយអ្នកធ្វើដំណើរផ្សេងៗទៀតដែលតម្រូវឲ្យយកវត្ថុសម្ណាក់ទៅធ្វើតេស្តឲ្យរងចាំយ៉ាងតិច24ម៉ោងរដ្ឋមន្ត្រីការបរទេសហុងគ្រីលោក Peter Zicheto បានមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាកាលពីថ្ងៃទី3ខែវិច្ឆិកាហើយលោកត្រូវបានរាយការណ៍ថាមានជំងឺ COVID-19 ពេលលោកបានទៅដល់ប្រទេសថៃมันមានរបាយការណ៍លម្អិតទេថារដ្ឋមន្ត្រីការបរទេសរូបនោះបានឆ្លងជំងឺ COVID-19 តាំងពីពេលណានិងនៅទីណានៅប្រទេសថៃមន្ត្រីហុងគ្រីម្នាក់ដែលបំពេញការងារប្រចាំនៅទីនោះក៏មានជំងឺ COVID-19 នេះដែរក្រោយជួបជាមួយរដ្ឋមន្ត្រីការបរទេសកាលពីថ្ងៃព្រហស្បតិ៍ក្នុងពិធីចែកស្រូវពូជដល់កសិករក្នុងខេត្តព្រៃវែងលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថារដ្ឋមន្ត្រីការបរទេសហុងគ្រីមានជំងឺ COVID-19 មុនចូលមកប្រទេសកម្ពុជាប៉ុន្តែមកដល់ខែ11នេះមានការប្រែប្រួលបន្តិចដោយសារមានរដ្ឋមន្ត្រីក្រសួងការបរទេសប្រទេសមួយគឺហុងគ្រីគាត់មានជំងឺនឹងបើគាត់មកកម្ពុជាដល់អញ្ចឹងទៅអ្នកធ្វើការជាមួយនឹងគឺបានឆ្លងមួយចំនួនប៉ុន្តែចំនួនទៀតគឺអត់ឆ្លងទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏ត្រូវតែនៅមួយកន្លែងគេហៅថាចាក់តាលីស័ក VOAมันអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងបានទេនៅថ្ងៃសុក្រនេះកាលពីថ្ងៃព្រហស្បតិ៍រដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនដែលកំពុងដាក់ខ្លួនឲ្យនៅដាច់ដោយឡែកដែរបានបង្ហោះសារលើ Facebook របស់លោកថាលោកបានសន្ទនាតាមទូរស័ព្ទជាមួយរដ្ឋមន្ត្រីការបរទេសហុងគ្រីដោយរដ្ឋមន្ត្រីរូបនោះបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងនិងសុំផ្ញើនូវការសុំទោសរបស់លោកចំពោះការលំបាកដែលបង្កឡើងដោយរូបលោកលោកប្រាក់សខុនបានសរសេរបន្តថាយ៉ាងណាក៏ដោយគេមិនត្រូវភ្លេចថាលោកស៊ីចាតូជារដ្ឋមន្ត្រីការបរទេសនៃប្រទេសហុងគ្រីជាសមាជិកសហភាពអឺរ៉ុបមួយដែលតែងតែហ៊ានចេញមុខការពារយុត្តិធម៌ចំពោះកម្ពុជាគាត់គឺជាអ្នកក្រោកឡើងបន្លឺសំឡេងប្រឆាំងនឹងការជ្រៀតជ្រែកពីខាងក្រៅចូលកិច្ចការផ្ទៃក្នុងកម្ពុជាគាត់គឺជាអ្នកតវ៉ាប្រឆាំងនឹងការភ្ជួរភាពអនុគ្រោះពន្ធក្រោមក្របខ័ណ្ឌ EBA 20% ពីកម្ពុជាVOA មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យរបស់ក្រសួងសុខាភិបាលលោកស្រីអាវ៉ាន់ឌិនបានឡើយទេក្រោយហេតុការណ៍នេះកើតឡើងក្រសួងសុខាភិបាលកម្ពុជាបានឲ្យដឹងថាមនុស្ស4នាក់បានឆ្លងជំងឺ COVID-19 ក្នុងនោះមានខ្មែរ3នាក់រួមមានសមាជិករដ្ឋសភាអគ្គលេខាធិការរងនៃក្រសួងកសិកម្មអង្គរការពារឲ្យប្រតិភូហុងគ្រីនិងជនបរទេសម្នាក់ជនជាតិហុងគ្រីដែលជាឯកអគ្គរដ្ឋទូតហុងគ្រីប្រចាំប្រទេសកម្ពុជាប្រជាពលរដ្ឋកម្ពុជាជាង 1,700 នាក់ត្រូវបានធ្វើតេស្តរកវីរុសជំងឺ COVID-19 នេះហើយនឹងត្រូវធ្វើតេស្តជាបន្តបន្ទាប់ទៀតតាមការកំណត់របស់ក្រសួងសុខាភិបាលដើម្បីធានាថាពួកគេមិនមានជំងឺនេះទេរាជការភិរិទ្ធនីភ្នំពេញខ្ញុំសុននរិន VOA